ឃើញនៅអាបន្ទប់ខាងណានៅចុងហ្នឹងមកខ្ញុំឃើញដើរនៅឡៃនោះធំរៀងធំមែនតើហ្មងឃើញនៅសមត្ថដែរខ្ញុំសង្ស័យខ្ញុំជាព្រួយរបស់ហើយតែខ្ញុំចាំវាជួយមានឡងធំអាលើគេបងអស់ជាន់ទី4ចឹងមកឯងកម្រងនៅដល់យប់ហ៎មែនខ្ញុំទៅដៅយាយលេពីកាទីក្រុងនេះមានអគារចាស់ៗព័ទ្ធជុំវិញជាច្រើនអគារមួយមានរឿងដែលចង់ប្រាប់យើងរឿងខ្លះក៏ល្អរឿងខ្លះក៏មិនល្អអ្នកខ្លះភ័យខ្លាចណាស់មិនចង់ត្រឡប់ទៅកន្លែងនោះទៀតទេតែថ្ងៃនេះខ្ញុំនឹងទៅមើលកន្លែងដែលធ្វើឲ្យខ្ញុំឆ្ងល់អស់មួយរយៈដើម្បីដឹងថារឿងឈួតមួយចំនួនដែលខ្ញុំបានលើពីវានោះវាជារឿងពិតប្រាកដឬក៏អត់មកនឹងទៅអីបងថ្ងៃហ្នឹងមកជួបមិត្តភក្តិដែលថត KTV មួយគ្នាអាទុនថាណៃហ្នឹងហើយហើយគាត់ថានៅម្លុកម្ដុំហ្នឹងមានអីពិសេសហ្នឹងពេលមានរឿងរ៉ាវគួរចាប់អារម្មណ៍ច្រើនហើយឥឡូវគាត់ទៅគាត់ថាគាត់មកដល់ទេណាចង់ណែតោះតែខ្ញុំធ្លាប់បានថតរឿងជាមួយគ្នា2ដងហើយសិតតែជារឿងរន្ធត់គាត់បានសម្ដែងរឿងម្ដងនៅខ្សែភាពយន្តមួយដែលថតនៅអគារនោះពេលខ្លះនៅក្នុងខ្សែភាពយន្តនេះអ្វីដែលកើតឡើងនៅពីក្រោយកាមេរ៉ាគឺវាគួរឲ្យខ្លាចជាងខ្សែភាពយន្តដែលថតទៅទៀតតែចង់ជួបខ្ញុំនៅអគារមួយទៀតនៅតាមផ្លូវដែលពួកគាត់បានថតឈុតឆាកភាពយន្តកន្លងមកខ្ញុំបាននិយាយថាមានអ្វីមួយបង្ហាញខ្ញុំនៅទីនេះខ្ញុំមិនប្រកាសថាវាជាអ្វីប៉ុន្តែសម្រាប់ខ្ញុំចង់ដឹងពីវា Hello បង Hello ម៉ែសុខសប្បាយអូសុខស្ដី Hello សុខសប្បាយសុខសប្បាយបងឋានជប់នេះយូរស្អាតដែរជប់យូរស្អាតដែរ3 4ខែនេះអូយខ្ញុំឃើញកម្មវិធីនិយាយទៅញាក់ហ្មងចូលអ្នកធ្លាប់ថតរឿងបែបរន្ធត់បែបខ្មោចអញ្ចឹងយល់អារម្មណ៍ពេលដែលឃើញគឺមានអារម្មណ៍ថាអ្នកដែលតាមដានគឺគាត់ព្រឺព្រួយមកយើងហ្មងហ្នឹងហើយចានិយាយចឹងបងនេះខ្ញុំមានរបស់មានដោឲ្យទៀត Director KTV ជីមីក៏ផ្ញើមកឲ្យជីមីយ៉ានេះអូនេះបងអូយទៀតនេះស្អីគេ remote វាហ្នឹងអានេះអា robot នៅក្នុងរឿង KTV ត្រូវនេះក្នុងរឿងហ្នឹងនិយាយចឹងបងឯងថាចង់ទៅមើលអាគារមួយនៅខាងនោះហីគេចាស់ហ៎ឮគេប្រាប់តគ្នាថាអាគារហ្នឹងមិនអីមិនតែចង់ទៅមើលខ្ញុំធ្លាប់ថតរឿងនៅអាគារនេះហើយថតច្រើនកន្លែងនិយាយទៅបើសម្រាប់រឿងខ្មោចថតអានេះល្អខ្លាំងមែនតើប៉ុន្តែខ្ញុំចង់បង្ហាញមួយកន្លែងមួយអញ្ចឹងហ្នឹងហើយកន្លែងហ្នឹងខ្ញុំបានជួបហេតុការណ៍ខ្លះហេឥឡូវឲ្យមួយទៅមើលសិនអត់ទាន់និយាយច្រើននេះដល់តាមនេះតាមនេះបងដូចធូរហីចាឥឡូវអារឿងរ៉ាវអាគារដែលណែប្រាប់បងហ្នឹងវាបន្តវាមិនអីមិនទៀតនិយាយទៅខ្ញុំធ្លាប់មកថតរឿងពាក់ស្នអគារកាលពីប្រហែលឆ្នាំមុនហ្នឹងធ្លាប់ទៅថតនៅអគារចាស់ដែរមកចង់ទៅនឹងដែរតែកាលខ្ញុំថតហ្នឹងឲ្យតែនិយាយព្រោះសបល់កាលដែលខ្ញុំទៅថតហ្នឹងវាអត់ដឹងមិនទេអារម្មណ៍ខ្ញុំវាមានអារម្មណ៍ថាវាអត់ស្រួលណាចុះក្រុមការងារក្រុមអីគាត់អត់ស្រួលដូចគ្នាដែរពេលហ្នឹងខ្ញុំចាំបានថាពេលដែលយើងថតយើងព្យាយាមបញ្ចប់ឲ្យលឿនបំផុតនៅអាគារហ្នឹងថតតែប្រហែលស៊ីនទេថតតែមួយថ្ងៃទេហើយថតតែប្រហែលស៊ីនបញ្ញាឆាប់ចប់ដែរហ្នឹងហើយធ្វើមិនឲ្យឆាប់ចប់មួយថ្ងៃហ្នឹងគឺយើងថតមានអារម្មណ៍ថាវាអត់សូវស្រួលវាដូចជាមានបញ្ហាអីមួយវាដូចជាមិនហើយអារម្មណ៍ខ្ញុំគឺខ្ញុំដាក់ជាប់រហូតហ្មងពីមុនពេលដែលខ្ញុំមក3ឆ្នាំមុនអត់មែនអញ្ចឹងទេឡើងមកម្នាក់ឯងអត់គឺអត់ហ៊ានហ្មងហើយបើសម័យមុនឡើងនឹងបជាវច្រើនមកស្អាតបជាវទៅនេះច្រើនខ្លាំងហ្មងសបុកវានិយាយទៅអនុស្សាវរីយ៍ច្រើនណាបងអើយអនុស្សាវរីយ៍ល្អអនុស្សាវរីយ៍អាក្រក់អត់ទេមិនល្អទេបងវ៉ាអូអាគារគេអញ្ចឹងហ្មងក្តៅតែខ្យល់តែពេលថតនឹងសំណាងដែរថតតែយប់ថតយប់រហូតហ្នឹងមានអារម្មណ៍ថាអាគារនេះកាន់តែមើលគឺកាន់តែចិត្តសកម្មភាពនៅតាមដងផ្លូវវាហាក់ដូចជាឆ្ងាយទៅវិញហើយមានអារម្មណ៍ថាអាគារនេះវានៅក្បែរខ្ញុំមែនតើមិនប្រកាសថាខ្ញុំមានអារម្មណ៍យ៉ាងណាចំពោះរឿងនេះប៉ុន្តែវាមិនមែនជារឿងល្អទេបែងឃើញអាគារហ្នឹងអត់អាគារដែលអានេះប្រាប់ហ្នឹងតែខ្ញុំប្រាប់ថាមានមួយថ្ងៃយើងថតមួយថ្ងៃមានប្រហែលស៊ីននៅហ្នឹងណាអូខេ
về thọ nó ai chỉ mặc bay phứ chấm rã nhung có đào mà kia nè nhung đào mà cái lại nương dục sọt cả chứ này dương thọ dương mẹ làm này dương cái lăng mất bằng bay phứ ấy nhung khơi nhờ đào nó lại nữa hiện thông mình tên màu cho nên là thông kháng cái buổi pi chẳng ngại nó chẳng ngại đã thì dân khơi pi chẳng ngại dân khơi miệng thông chứ anh tha bữa giờ anh tới kỹ thông nó cái bông nhung đặng tha sờ máu rồi còn bên tên á nó làm dưới mặc bay phứ ấy cái lăng đáแต่ไหนเคยเนี่ยอ่ะต้องขนาด nơi trong khơi nơi trong hành năng mỏng phải đá hở nghĩa mớ nghĩa rô mình được rô ấy mau vết bạt về mau vết bắt một số láng lư sờ lên สเลย์กี่ lư sờ lên định chạm ở trong phăng mỏng á ใบยุบอ่ะนะวันเชียง bầy ấy nè nhưng hiện phải đá khai đá thọ thử không mau còn này อ๋อส่งชอกาได้เคยเป็นพิวเชียร์ rột rột tụi mình nắng ấy bông mẹ bắn nắng phẹp ban được trôi มาเกียร์ดิจังสิวอ่ะbởi vì thằng ấy chơi ngồi vô nó mày cho mày cầm rốn nó đá giúp à cho tôi đó bao nhiêu episode bao nhiêu muốn nhắc đi mình dục nó bị sai cho điều gì men mình có đại gì li vì cái đây với chẳng không mang lọ ngõ cái này bông phăng con ai chia mật phẹ mà nè đài nhung squall hay còn nồi ló nhung lưu còn tha còn nâng màu kia nâng dục nâng nhung mẹ làm tha nhung ắt sư sủa không chất á mẹ làm lò tái nhung sừng khâm tha nhung chun pòi bộ quát sập tập hiệp sừng khâm tha viện mi được ai cạn là អ្វីដែលខ្ញុំបានលើពីឋានៈគឺចម្លែកខ្ញុំមិនប្រកាសថាត្រូវគិតយ៉ាងណាខ្ញុំចង់ដើររកមើលថាតើអ្នកណាផ្សេងទៀតដែលរស់នៅទីនេះហើយបានឃើញរឿងដូចគ្នាឬអត់ឬក៏ជួបរឿងផ្សេងគ្នាខ្ញុំនៅក្រុមការងារបានចេញដំណើរស្វែងរកមនុស្សផ្សេងទៀតពីអគារដែលនៅទល់មុខនេះ của bảy bay này nó các bạn nâng ngay thử kìa và nếu bài chụp nó đồ giúp đi rồi giúp các thơ ca mong chụp lưới cô khơi như nơi smart đây nhưng mà xong sai đây chèo vui bọn thôi tay nhưng chèo cứ chưa dần tại khơi sầm máu nó khơi là việc mà chìm được đây mình được pro được rồi nhưng mà sao chụp bài đây phải dùng tung hai mau màn chụp bay búa nữa có pi chiên chắc ở này vậy ở này chụp chụp ấy thôi phải khơi mưa tôi mới khơi sồi rồi thôi soi rồi mà kia cha bạn cho nó gà và ôi cho nó ôi tay xu lấy khơi cái gác ọt tại pe khơi nó tung hai mau màn chụp các mong đọc bên đang đi cho nó lừa bị lừa từ bố mưa ta kia luôn với nhỉ ok mong đọc là mình đọc ờ mưa đó khơi gác khơi bây giờ này khai đấy cho quên đó mọi đi lại đáy này mà chắc xưa ở này chị với nhờ ở này thọp lao từ chọn nước khơi hạt hiền chốc ở này thọp lư sờ lấy nhục lao người phụ ấy bong thọp lư này chết khang nên nắng có tha mi lư xô sờ lấy pung pang đục cặp bỏ đục đi luôn nó lên nước đào họ giúp cả hàng khẩu của miền lư đồ trên mò là smart này chúng ta đang ngồi giúp cùng bỏ đá lòng đó ok បន្ទាប់ពីបានលឺអ្វីគ្រប់យ៉ាងខ្ញុំគិតថាវាដល់ពេលដែលពួកយើងគួរតែទៅជួបមនុស្សខ្លះនៅក្នុងអគារនេះខ្ញុំបានលឺថាមានប្តីប្រពន្ធមួយគូរស់នៅទីនោះហើយពួកគាត់រស់នៅទីនោះរាប់ឆ្នាំមកហើយប្រសិនបើយើងនិយាយអំពីនរណាម្នាក់ដែលអាចប្រាប់រឿងដែលកំពុងកើតឡើងឲ្យពិតប្រាកដនៅកន្លែងនោះខ្ញុំគិតថាប្រហែលជាពួកគាត់ខ្ញុំរំភើបផងភ័យផងនៅរឿងដែលពួកគាត់នឹងត្រូវប្រាប់យើង ông phó ông giấy miêu số ông cha ôi nghiệp xưa thôi nghiệp xưa sọc bài thôi à ba sốc bài đâu chứ ông mà ngay đến nhầm trong mà chú ông xua nom tệ toàn vì hiện kia này nặng chẳng á của ấy nhầm lư này chết khang thà ông chia nét đầy nư kia đi du hơi trong on ai chui pra vì đầm nà đam tô cho mùi nằng ông phò tăng bị đau cho mùi nằng kia nằng tịch bản nhầm chực rùng riết á vì nè đầy vốn đó nghe bà là bị bắt bỏ máu trâu năm một con và 400 sập một riêng nơi nằng bị muốn cái này nó mua salad bạ để bỏ tụi muốn cái thà kia nó chỉ một tí pet nó vi bật bật cọt đấy đúng không cho bị muốn salad đến với chị ấy đấy tao bốn cái ấy cái phúc cứ ở với càng tút American tăng pi sớm mai à song cung riêng nhị giống á ban đỏ còi máu về khai tới chia Bertilice Voltaire cho tẹt to chấm muối nơi lừa tròn tị buồn này ông
ถ้ามีสำเร็จมีไอ้หน้าน้องเวียยังไม่ไอ้ អូតែថាពុកអូបហ្នឹងឯងក្មួយមានគ្រួសារគ្រូម្នាក់គាត់មកស្នាក់នៅនោះអាខាងនោះណា បាទ គាត់ថាចេះកដាលយប់ហ្នឹងគាត់ចេះលឺសូវអាសលេងពុះអស់ណាក្មួយកដាលធៀតហ្នឹងណាចាស្រាប់ដល់នេះគាត់សួរគាត់ថាលឺមិនបានយប់ហើយគាត់ថាលឺសូវចេះលឺសូវអាសលេងពុះអស់ហ្នឹងណាលឺតឹងពីលើទៅហើយគាត់សម្រាប់នៅក្រោមនេះ លឺប្រហែលជន់ណាលឺពីជន់ណាជន់ អាលឺគេបងអស់ជាន់ទី4អាជាន់ទី4ណាធម្មបានក៏សួរអ៊ំគាត់ហៅអ៊ំមកនាងអញកដាលធៀតហ្នឹងពុះអស់ហើយអត់ទេមកគាត់ដឹងតើ ចុះទ្របតាក់តងទៅពាក្យអាចារ្យបារាមដែលគេថាអាគារនឹងមានមនុស្សមានធំមានខ្មៅមានអីហ្នឹងអាហ្នឹងយ៉ាងម៉េចវិញអូ មិនមែនពាក្យចាមរាមទេហ្នឹងការពិតហ្មងអ្នកលក់បាយក្រោមនេះ មិនឃើញមិនដែរ មួយឯងចាំនេះមកអង្គុយនៅអាកន្លែងកដាលចដាលយើងហ្នឹងកដាលចដាលយើងនេះអានេះជន់ដីនេះអង្គុយពាក់កដាលចដាលវាសហើយដោះអាយវាឡងធំថាធំមិនមែនដូចមនុស្សយើងនេះចេះទេចាព្រោះអត់ទេមិនមែនអ៊ំប្រុសទេបើអ៊ំប្រុសគ្នាស្គាល់ហើយតែនេះមៀតឡើងធំហ្មងណាអង្គុយនៅចដាលទៅនិយាយចឹងវាខ្លាច រឿងមួយចំនួនដែលយើងទើបតែបានដឹងគឺពិតជាពាក់ព័ន្ធជាពិសេសការស្ដាប់ពួកគាត់និយាយអំពីមនុស្សដែលរស់នៅទីនេះអស់ជាច្រើនទសវត្សរ៍មកហើយខ្ញុំមានការបដិញ្ញាចិត្តដើម្បីព្យាយាមរកឲ្យឃើញនៅអ្វីដែលកំពុងកើតឡើងមិនត្រឹមតែសម្រាប់ពួកគេប៉ុណ្ណោះទេប៉ុន្តែសម្រាប់មនុស្សទាំងអស់ដែលបានចូលនិងបានចេញពីអគារនេះក្នុងរយៈពេលជាច្រើនឆ្នាំមកជាសំណាងល្អខ្ញុំបានដឹងថាអ្វីក៏ដោយតែកើតឡើងនៅទីនេះវាមិនអាក្រក់ខ្លាំងក្នុងការដេញពួកគាត់ចេញពីទីនោះដូចជាអ្នករស់នៅខាងក្រៅ មកចដានេះច្រើនជន់ដែរ มันមានការប្រាប់ពីអ្វីដែលអាចឲ្យយើងរកឃើញប្រសិនបើយើងមិនរុករកនៅជាន់ខាងលើនេះខ្ញុំសង្ឃឹមថាវិញ្ញាណដែលយើងបន់ស្រន់នឹងតាមថែរក្សាការពារពួកយើងដែលរុករកនៅជាន់ខាងលើអគារនេះវាធំជាងអ្វីដែលយើងបានសង្កេតពីមុនវាងាយនឹងធ្វើឲ្យយើងវង្វេងនៅកន្លែងបែបនេះវាក៏មានន័យថាមានកន្លែងរាប់មិនអស់សម្រាប់វិញ្ញាណទាំងល្អនិងអាក្រក់លាក់ខ្លួននឹងធ្វើឲ្យយើងភ្ញាក់ផ្អើលយើងត្រូវតែមានការប្រុងប្រយ័ត្ននៅពេលដែលចាប់ផ្ដើមរុករកអគារបន្ទប់មួយនិងមួយជាន់ក្នុងពេលតែមួយ អានេះមកពីលើដូចជាអាចបជាវឬអាចសัตว์ព្រោះផ្ទះចាស់អញ្ចឹងច្រើនមានសัตว์នៅអានេះដូចគ្នាដែរ អាចមានសមុខសត្វសមុខអីផ្សេងក្រៅពីសត្វបជាវសត្វអីនេះព្រោះវាអត់មានធំខ្លាំងឆ្អែតទេ ពោះតាំងនៃសកម្មភាពសត្វនេះបានរំលឹកខ្ញុំអំពីរឿងដែលអ៊ំស្រីអ៊ំប្រុសបានប្រាប់ពេលដែលពួកគាត់និយាយមុននេះវាហាក់បីដូចជាមិនសូវសំខាន់ ដូចជាយើងមកដំបងអ៊ំគេណាគេពេលយប់ណាយើងបើកភ្នែកអញ្ចឹងបើកភ្នែកក្លួងអញ្ចឹងណាមិនមែនយកសពទេណាមែនតើណា បាទ យើងដឹងគេហៅលឺប៉ុន្តែយើងកម្រើកអត់រួចទេដូចចាប់ឈប់អញ្ចឹងទៅឃើញពោះមកកង់អូនិយាយព្រឺខ្លួន ពីលើ ចាពីលើដំបងមុងយើងហ្នឹងណាឃើញតែមកកង់ប៉ុណ្ណឹងហ្នឹងអញ្ចឹងយើងបើកភ្នែកអញ្ចឹងដល់យើងនឹងខ្លាចដែរបិទបាត់ឈឹងទៅ ខ្ញុំបានដឹងផ្ទាល់អំពីការស៊ើបអង្កេតថ្មីអំពីរបៀបដែលខ្មោចចូលនិងគ្រប់គ្រងមនុស្សសូម្បីតែខ្ញុំផ្ទាល់ប៉ុន្តែខ្ញុំក៏បានដឹងថាវាអាចសន្ធិដ្ឋចូលនៅក្នុងសត្វខ្ញុំចាប់ផ្ដើមងើយឆ្ងល់ថាតើនៅទីនេះជាអ្វីឲ្យប្រកាសដែលកើតឡើងនៅទីនេះ ចឹងកដោចឹងឆ្មាទៅមកបើសិនបជាវធំយើងមិនបាច់ទេនេះងាកដោវាអាចធំដែរណាមានចកូទៀតឆ្មា ខ្មោចចូលសត្វគឺដឹងតែគ្រោះថ្នាក់ជាមនុស្ស ទៅមើលគីឡូមួយឆ្អឹងអីទៀត យ៉ាងណាមិញអ្នកអាចនិយាយជាមួយមនុស្សដែលមានខ្មោចឬក៏ខ្មោចនៅខាងក្នុងរបស់ពួកគាត់ខ្ញុំចាប់ផ្ដើមមានអារម្មណ៍ថាអត់សូវស្រួលចំពោះកន្លែងហ្នឹង អ
តែបើសិនជាថ្នាក់រៀនគេថាថ្នាក់រៀនទូចដែរណា កូនក្មេងណាទី3 មែនទេចឹងឯងគេថានេះស្អី មកហត្ថកម្មមក អានេះមើលតើបងភ្លេចថាជាយោតែពេលមើលចិត្តមិនដឹងហ្នឹង ដើរកាត់សាលានេះដូចជាដើរកាត់ពេលវេលាមួយតើមានសិស្សប្រមាណអ្នកបានឆ្លងកាត់កន្លែងនេះតើមានមេរៀនអ្វីខ្លះដែលបានបង្រៀននៅទីនេះនៅមុននោះតើមានការទូតនឹងជនបរទេសប្រមាណអ្នកបានដើរកាត់សាលទាំងនេះមានរឿងជាច្រើនបានកើតឡើងនៅទីនេះដែលពិបាកនៅក្នុងការយល់ទាំងអស់ប៉ុន្តែអ្វីដែលមិនមាននរណាម្នាក់យល់ថាវាកំពុងកើតឡើងនៅទីនេះចុះហេតុអ្វីបានវាមានសកម្មភាពចម្លែកទាំងអស់នេះបានកើតឡើងបន្តគ្នាចម្លើយចំពោះសំណួរនេះប្រហែលជានៅខាងមុខជាន់ខាងលើ ចឹងអាចន់នេះជាន់នឹងហើយតែអាចន់ទី1ទី2មិញអា signal យើងវាអត់ដើរចឹងសង្ឃឹមថាអាចន់ខាងលើព្រោះអីអ៊ំស្រីគាត់និយាយពីហេតុការជាន់ខាងលើច្រើនជាងគេ ទៅមក ណែ តែអានេះដឹងសបុកសត្វអីគេណាសបុកម៉ាល់តែគាត់អាហ្នឹងជាទូទៅតែកាលណាមាននៅផ្ទះណាមួយអញ្ចឹងគឺគេឲ្យនៅបើខ្មុំអត់អីទេតែបើអ៊ំម៉ាល់មួយគេចាត់ទុកថាវាជារឿងឧបទ្រពចម្រាយសុទ្ធតែហៅលោកនិមន្តសូត្រមន្តត្រូវចាត់ចេញ ហ្នឹងហើយមិនមែនចេះតែយកចេញទេណាហើយអាហ្នឹងជាទូទៅតាមចាស់គាត់ដំណើរតគ្នាគេថាទូទៅអាផ្ទះហ្នឹងវាមានរឿងអត់ល្អអាពូតហេតុអត់ល្អវាមកទុំនៅ វាមិនមែនចេះតុងគ្រប់ផ្ទះបានទេអាងសួរអ៊ំមកទៅធំដែរ លីមួសត្វបជាវឆ្អឹងសត្វសត្វកឡាតអាគារចាស់ៗទាំងអស់នេះដែលមានរបស់បែបនេះប៉ុន្តែនេះគឺជាសញ្ញាអាក្រក់បើសិនជាខ្ញុំឃើញសត្វចម្លែកជួបគ្នាខ្ញុំនឹងឆ្ងល់ថាតើយើងគួរទៅនៅទីនេះឬអត់ បន្ទាប់ពីឃើញសត្វបជាវហើរនៅជុំវិញនៅជាន់ខាងខ្ញុំចាប់ផ្ដើមមានអារម្មណ៍ថាដូចជាមិនសូវល្អសោះជាន់ខាងលើហ្នឹងចូលមកមានក្លិនបជាវឆ្អែសមែនតើឬក៏របស់ផ្សេងទៀតយើងភ្លេចគិតថាវិញ្ញាណក៏អាចមានក្លិនដែរមានបជាវកាន់តែច្រើននៅក្នុងបន្ទប់មួយ ទាំងអស់នេះធ្វើឲ្យខ្ញុំមានអារម្មណ៍ថាមិនសប្បាយចិត្តសោះស្អីមកក្បាលបងវិញអូ that shit oh shit man ក្បាលមកកំហឹងអូកាត់ដែរ lừa bốc lần bao cái bao mình đùa ở đây mà tay còn thao bi chiếu tụi muối hưởng ấy là vi thử bốc món đùa đánh thân vào đội mình đôi cái đau mặt đáy chứ mấy nha ấy mày chờ nó nhưng mày nhung sợ nè ខ្ញុំបានឲ្យរ៉េនដូត្រឡប់ទៅបន្ទប់បជាវវិញដើម្បីមើលឲ្យកាន់តែច្បាស់ព្រោះអីបជាវវាមិនគួរណាស់ហើបុកមនុស្សអញ្ចឹងទេថាវាមានអ្វីកើតឡើងនៅទីនេះចេញភ័យមិនហូបឡើយតែឲ្យរហូតទេនេះចង់នៅយូរជាងនឹងទៀតប៉ុន្តែគាត់ថាទប់អារម្មណ៍លេងជាប់ហើយមិនទប់អារម្មណ៍លេងជាប់ទប់លេងជាប់ហើយក្លិនវាផងហើយអាក្លិនហ្នឹងមួយតែអាបជាវនោះវាច្រើនពេកមិនទេតែក្លិនទប់អត់ជាប់ហើយមិនដល់សបុកវាសបុកបជាវហ្នឹង អត់ទេនេះចូលភូមិគ្រឹះវាភូមិគ្រឹះវាខ្ញុំនៅចេញភ័យមិនហូបឡើយតែឲ្យរហូតទេនេះតែគាត់ថាចម្លែកត្រង់បន្ទប់នឹងមួយជាបន្ទប់ដែលអត់មានទ្វារមានប្អួតសោះហ្មងតែសួរថាមានអាណាមួយគេធ្វើអាគារដែលអត់មានទ្វារមានប្អួតអញ្ចឹងអត់មានទេមានតែផ្លូវចូលកន្លែងមួយហ្នឹងមិញក្រៅពីហ្នឹងជាងសុតទាំងអស់ហ្មង
វាមិនមែនគ្រាន់តែជាបន្ទប់ដែលគ្មានបង្អួចទេវាជាបន្ទប់ដែលត្រូវបានបិទនៅពីលើទ្វារក៏មានសញ្ញាសម្គាល់ថាហាមចូលតើពួកគេព្យាយាមគេចពីអ្វីឬក៏ពួកគាត់ព្យាយាមលាក់បាំងអ្វីមួយ ហើយកន្លែងដែលអាណែតចូលពីអាគារក្នុងប្រាប់យើងហើយគាត់មានសិនថាគាត់ឃើញអីហ្នឹងគឺអាបន្ទប់ចុងក្រោយនឹងឯងនិយាយចំនៅកន្លែងមកជួយយើងឆោនេះប៉ុន្តែមានតែបន្ទប់នឹងមួយដែលបងមានអារម្មណ៍ថាវាចម្លែកជាងគេតែអានេះថ្ងៃឯណាយប់មកច្រើនយ៉ាងហ្នឹងទៀតយប់គឺមកច្រើនយ៉ាងហ្នឹងទៀត សុំយកគាត់មក